មានអ្នកគ្រីស្ទៀនជាច្រើននៅក្នុងនោះប្រហែលជាមានបងប្អូនហើយនឹងខ្ញុំដែរពីមុនមកគឺយើងសួរសំណួរមួយថា Donc il y a beaucoup de chrétiens, peut-être il y a parmi vous, vous et moi, qui posons une question. បាទហេតុអីក៏បានជាជំនឿរបស់ផងខ្ញុំចេះតែឡើងចុះឡើងចុះ Pourquoi ma foi descend-elle, monte-t-elle បាទដូចជាទឹកសមុទ្រចឹង comme les vagues de la បង mer? ប្អូនដែលឃើញទឹកសមុទ្រហ្នឹង Est-ce que vous avez vu les vagues de la mer? ពេលមានខ្យល់មកគឺបក់លកចុះឡើង Quand il y a du vent, donc il y a les vagues. បាទហើយយ៉ាងណាមិញជំនឿរបស់ផងយើងវាមិនបានស្មើប៉ុន្តែឡើងចុះឡើងចុះ Et de même, notre foi n'est pas stable, mais souvent en descendant et en montant. បាទខ្ញុំមានអារម្មណ៍ឆេះឆួលទៅតាមអារម្មណ៍របស់ផងខ្ញុំ Donc en fait, je suis en feu selon mes sentiments. បាទដូច្នេះសេចក្តីដែលជំនឿដែលយើងមានតាមអារម្មណ៍គឺអត់បានថេរទេ Donc la foi selon les sentiments n'est pas stable. ណាសេចក្តីជំនឿដែលរឹងមាំគឺជាសេចក្តីជំនឿដែលចាក់គ្រឹះយ៉ាងមាំទៅលើព្រះយេស៊ូវគ្រីស្ទ La foi qui est ferme, c'est une foi qui est enracinée en Jésus-Christ, គឺផ្អែកទៅលើព្រះបន្ទូលរបស់ព្រះអង្គ qui s'appuie sur la parole de Dieu ហើយនឹងមានព្រះវិញ្ញាណបរិសុទ្ធសម្រាប់នឹងជួយដល់យើង et qui a l'aide du Saint-Esprit pour nous aider. នៅថ្ងៃនេះខ្ញុំចង់ចែករំលែកជាមួយបងប្អូននៅប្រធានបទដែលមានចំណងជើងថាងុកងុយភាពងុកងុយឬការគេងលក់ក្នុងវិញ្ញាណ Donc aujourd'hui, j'aimerais partager avec vous mon message qui s'intitule l'assoupissement ou l'endormissement spirituel. បាទខ្ញុំជឿជាក់ថាបងប្អូនប្រហែលជាជួបប្រទះជាញឹកញាប់ Je pense que cela vous arrive souvent ពេលដែលបងប្អូនងងុយគេង quand vous somnolez. បាទពេលបងប្អូនជិះឡានហើយបងប្អូនងុយគេងនៅយ៉ាងម៉េចបាទទៅងក់នៅគឺល្អមើល Quand vous êtes dans la voiture et que vous avez sommeil, alors vous êtes comme ça, penché en avant, en arrière, c'est drôle à regarder. បាទហើយខ្ញុំអង្គុយទៅបិទភ្នែកទៅងក់ទៅចេះទៅងើបឡើងវិញ Donc vous voyez le pasteur comment il a fait. Donc quand je me suis assis et que voilà, je m'assoupis et voilà et je me redresse. បាទហើយពេលដែលបើមិននៅក្នុងឡានទេជួនកាលពេលបងប្អូនអង្គុយនៅកន្លែងសាឡុងហើយពេលបងប្អូនងងុយគេង Donc même si vous n'êtes pas dans la voiture mais dans votre canapé au salon et que vous avez sommeil. ចាបងប្អូនយកសភៅមកមើល Alors que vous avez pris un magazine pour lire. បាទហើយបងប្អូនគ្រាន់តែអានយកប៉ុណ្ណឹងដឹងថាម៉េចទេ Vous lisez mais vous ne comprenez pas. បាទមើលមួយម៉ាត់ពីរបីម៉ាត់ទៅបាត់ទៅហើយងើបឡើងខំប្រឹងមើលទៅទៀត Donc vous lisez quelques mots et vous vous relevez, vous vous réveillez et vous commencez à relire. បាទហើយតើពេលមើលទៅអត់ចូលគេងទៅល្អជាង Alors vous ne comprenez pas, alors il vaut mieux aller au lit. ណាដូច្នេះរូបភាពនេះបងប្អូនឃើញអំពីផ្នែកខាងរូបកាយរបស់ផងយើងដែលងងុយគេងហើយគេងលក់ទៅ Donc cette image montre notre corps qui est en assoupissement et après qui s'endort. បាទដូចគ្នាបងប្អូនបើយើងប្រៀបធៀបអំពីខាងឯគេងលក់ខាងឯវិញ្ញាណពេលខ្លះយើងបាទតិចគឺឡើងចុះតាមដូចគ្នានោះឯង Et on peut comparer cela à notre côté spirituel. Parfois nous sommes comme ça en assoupissement. បាទដូច្នេះពេលដែលយើងបានន័យថាមើលទៅវាងក់ទៅវាឡើងវាចុះតាមអ្វីដែលយើងឃើញរូបភាពធម្មតា Donc quand nous somnolons, alors nous penchons, nous nous relevons. Voilà, c'est l'image classique d'une personne qui somnole. បាទខ្ញុំលើកយករូបភាពពីរនៅក្នុងព្រះគម្ពីរដែលនិយាយអំពីការគេងលក់ Donc
je vais prendre deux images dans la Bible qui parlent de l'assoupissement ou l'endormissement spirituel. បាទដូច្នេះខ្ញុំអានសម្រាប់បងប្អូននៅក្នុងគម្ពីរលូកា Donc je vais vous lire dans Luc បាទជំពូក22ខ39ដល់46 chapitre 22, versets 39 à 46. បាទបងប្អូនដឹងបានឮច្រើនដងពីកន្លែងនេះពីរឿងដែលព្រះយេស៊ូវជាមួយនឹងពួកសិស្ស Donc vous avez souvent entendu ce passage avec Jésus et ses disciples. ឥឡូវខ្ញុំអានជូនបងប្អូន Donc je vais lire កាល pour ទ្រ vous. ង់យាងចេញទៅនោះទ្រង់ទៅដើមទៅឯភ្នំដើមអូលីវតាមទម្លាប់ហើយពួកសិស្សក៏តាមទៅដែរលុះដល់កន្លែងហើយទ្រង់មានបន្ទូលថាចូលអធិដ្ឋានទៅដើម្បីកុំឲ្យត្រូវសេចក្តីល្បួងឡើយរួចទ្រង់ថយចេញពីគេទៅចម្ងាយទីប្រហែលជាគេចោលថ្មមួយទំហឹងដៃក៏លុតជង្គង់លុតព្រះជង្គក្រាបអធិដ្ឋានថាអោព្រះវរបិតាអើយបើសិនជាទ្រង់សពព្រះハរតីនោះសូមយកពែងនេះចេញពីទូបង្គំទៅប៉ុន្តែកុំតាមចិត្តទូបង្គំឡើយសូមតាមតែព្រះハរតីទ្រង់វិញនោះមានទេវតាលេចមកឯទ្រង់អំពីឋានសួគ៌មកចម្រើនកម្លាំងថ្វាយហើយដោយទ្រង់កើតទុកជាខ្លាំងបានជាទ្រង់អធិដ្ឋានទទូចរឹតតែខ្លាំងឡើងញើសទ្រង់ក៏ត្រឡប់ដូចជាដំណក់ឈាមដ៏ធំស្រក់ទៅដីរួចទ្រង់ក្រោកពីទីអធិដ្ឋានវិលទៅឯពួកសិស្សវិញក៏ឃើញគេដេកលក់ដោយព្រួយចិត្តទ្រង់មានបន្ទូលថាហេតុអ្វីបានជាដេកលក់ដូច្នេះក្រោកឡើងចូលអធិដ្ឋានចុះដើម្បីកុំឲ្យត្រូវសេចក្តីល្បួងឡើយ Je vais quand même vous le relire. Après être sorti, il alla selon sa coutume à la montagne des Oliviers. Ses disciples le suivirent. Lorsqu'il fut arrivé dans ce lieu, il leur dit, « Priez afin que vous ne tombiez pas en tentation. » Puis il s'éloigna à la distance d'environ un jet de pierre et s'étant mis à genoux, il pria, disant, « Père, si tu voulais éloigner de moi cette coupe, toutefois que ma volonté ne se fasse pas, mais la tienne. » Alors un ange lui apparut du ciel pour le fortifier. Étant en agonie, il priait plus instamment et sa sueur devint comme des grumeaux de sang qui tombaient à terre. Après avoir prié, il se leva et vint vers les disciples. Il trouva endormis de tristesse. Il leur dit, « Pourquoi dormez-vous? Levez-vous et priez afin que vous ne tombiez pas en tentation. » បាទខ46ទ្រង់មានបន្ទូលថាហេតុអ្វីបានជាដេកលក់ដូច្នោះ Donc, dans le verset 46, pourquoi dormez-vous? បាទហើយខ្ញុំអានមួយទៀតនៅក្នុងគម្ពីរម៉ាថាយជំពូក25ខ1ដល់ខ5បងប្អូនដឹងអំពីស្ត្រី10នាក់ Donc, je vais vous ព្រហ្ម lire ចារី aussi 10នាក់ dans Matthieu 25, 1 à 5, parlant des 10 vierges. ណាគ្រានោះនៅឋានសួគ៌នគរឋានសួគ៌នឹងបានដូចជាស្ត្រីព្រហ្មចារី10នាក់ដែលយកចង្គៀងរៀងខ្លួនចេញទៅដើម្បីទៅទទួលប្តីថ្មោងថ្មីក្នុងពួកនាងទាំងនោះមាន5នាក់មានគំនិតហើយ5នាក់ល្ងងនាងល្ងងទាំងនោះគេយកតែចង្គៀងទៅតែមិនបានយកប្រេងជាប់នឹងខ្លួនផងទេឯពួកនាងមានគំនិតវិញគេបានយកទាំងប្រេងទាំងចង្គៀងហើយនឹងប្រេងដាក់ក្នុងដបទៅជាមួយផងតែដោយព្រោះប្តីក្រមកពេកបានជានាងទាំងនោះងុកងុយហើយដេកលក់ទៅ Je vais vous lire dans la version Bible de Semeur. Ce jour-là, il en sera du royaume des cieux comme de 10 jeunes filles qui prirent leur lampe et s'en allèrent à la rencontre du marié. 5 d'entre elles étaient insensées, les 5 autres étaient avisées. Les jeunes filles insensées prirent leur lampe sans penser à emporter de réserve d'huile. Mais celles qui étaient avisées prirent avec leur lampe des flacons contenant de l'huile. Comme le marié se faisait attendre, elles s'assoupirent toutes et finirent par céder au sommeil. À minuit, un cri retentit. Voici l'époux, allez à sa rencontre. បាទ
នៅក្នុងព្រះបន្ទូលព្រះអង្គបានប្រាប់ថាអ្នកជឿព្រះអាចនឹងគេងលក់ Donc la parole de Dieu dit que même celui qui croit en Dieu peut s'endormir. បាទតើសញ្ញាអ្វីខ្លះដែលឲ្យយើងមើលឃើញថាយើងអ្នកគ្រីស្ទៀនឬក៏យើងឬក៏បងប្អូនហើយនឹងខ្ញុំកំពុងតែគេងលក់ Quels sont les signes qui permettent de savoir que moi ou vous, que nous sommes en train de plonger dans ce sommeil? បាទដូច្នេះបងប្អូនឃើញថាសញ្ញាទី1គឺការដែលយើងដើរជាមួយព្រះអង្គយើងមានការដែលឆេះឆួលតាមអារម្មណ៍របស់ផងយើង Donc nous pouvons voir le premier signe quand nous marchions avec Dieu, nous avons cette flamme-là avec Dieu. បាទគឺបាននេះថាប្រែប្រួលទៅតាមពេលវេលាទៅតាមអារម្មណ៍របស់ C'est-à-dire nous sommes variables selon le temps. បាទពេលខ្លះមានអំណរឡើងដោយមានឃើញការអ្វីមួយក៏ងើបឡើង Parfois nous sommes dans la joie parce qu'il y a quelque chose et alors nous sommes réveillés. បាទហើយក៏ត្រជាក់ទៅវិញទៅ Après nous sommes refroidis. បាទហើយមានពេលខ្លះដែលយើងមានចំណងដែលធ្វើតាមអ្វីក៏មានអំណរក្នុងពេលនឹងបន្តិចទៅ Et parfois nous sommes pleins de force et pleins de joie et alors nous faisons les choses comme ça. បាទគឺជាការដែលជំនឿដែលអត់ថិតថេរ Donc c'est une foi qui n'est pas stable. បាទដូច្នេះគឺការហ្នឹងហើយដែលបន្តិចក្រោយមកគឺយើងនឹងគេងលក់ទៅ Et donc c'est cela. Donc bientôt nous allons plonger dans le sommeil. បាទពេលខ្លះហើយការដែលសញ្ញាដែលឃើញថាបងប្អូនយើងកំពុងតែដេកលក់គឺអ្នកដែលមិនបានអានព្រះបន្ទូលព្រះអង្គ Et les signes qui nous permettent de savoir que nous allons vers ce sommeil, vers cette somnolence, c'est ceux qui n'ont pas lu la parole de Dieu, ឈប់អានព្រះបន្ទូលព្រះអង្គ qui arrêtent de lire la parole de Dieu, ឬមួយក៏អានមិនយល់ពីព្រះបន្ទូលព្រះអង្គ ou qui lisent mais qui ne comprennent pas la parole de Dieu. បាទបន្តិចម្ដងគឺធ្វើឲ្យយើងបានគេងលក់ទៅ Et peu à peu, cela nous entraîne dans cet assoupissement, cet endormissement. បាទដូច្នេះចំណុចមួយទៀតគឺជាចំណុចដែលមិនអធិដ្ឋាន Et le deuxième point, c'est le fait de ne pas prier បាទមិនចង់អធិដ្ឋាន ou ne voulant pas prier ឬមួយក៏មានការដែលធ្វេសប្រហែសក្នុងការអធិដ្ឋាន ou dans la négligence pour la prière. ណានេះគឺជាសញ្ញាមួយដែលបញ្ជាក់ដែលប្រាប់ថានឹងដេកលក់នឹងងប់ងុយហើយនឹងដេកលក់ទៅ Ça, c'est aussi le signe qui montre, qui manifeste l'assoupissement, le sommeil. បាទហើយមួយទៀតគឺសញ្ញាមួយទៀតគឺអ្នកដែលចង់នៅតែឯងបាទ Et un autre signe, c'est le fait de vouloir être seul, បាទអត់ចង់ប្រកបជាមួយនឹងបងប្អូននៅក្នុងក្រុមជំនុំ ne voulant pas avoir la communion avec d'autres frères et sœurs. បាទដូច្នេះការនឹងក៏នាំឲ្យនឹងរងុយគេងហើយនឹងដេកលក់ទៅដែរ Et cela donc entraîne vers l'assoupissement et l'endormissement. សេចក្តីមួយទៀតគឺការដែលអត់មានចិត្តដែលចង់បម្រើ Et un autre point, c'est le fait de ne pas avoir le désir de servir. ដូច្នេះចំណុចទី1ទៀតគឺអសកម្មដោយអត់មានចលនាមានការពីព្រោះដោយមានគំនិតដែលគិតអវិជ្ជមានមានការដែលភ័យខ្លាច Donc le fait d'être inactif, d'avoir une pensée de peur, បាទនេះគឺជាសញ្ញាដែលកំពុងតែនឹងចូលទៅក្នុងការដែលដេកលក់ voilà les symptômes qui vont vers l'endormissement. បងប្អូនឃើញថាអ្នកដេកគេងលក់យ៉ាងម៉េច Comment vous voyez quelqu'un qui dort? ម្នាក់ដែលគេងលក់គឺគាត់យើងនៅក្នុងគាត់គេងនៅលើគ្រែគឺឃើញតែដង្ហើមគាត់ដកចុះដកឡើងមិនចឹង Quand nous voyons quelqu'un qui s'endort sur un lit, nous voyons qu'il respire. Donc oui, voilà, il respire. ពិនិត្យមើលជាពិសេសពេលដែលយើងឃើញកូនរបស់ផងយើងថាវាពេលដែលវាគេងនេះនោះឃើញដង្ហើមដកចុះដកឡើងដកចុះដកឡើងម្ដាយដឹងថាអូនឹងកូននឹងស្រួលហើយ Donc surtout
quand on observe nos enfants dormir, nous le voyons respirer, bouger dans son thorax. La maman est rassurée, elle a dit, ah, mes enfants, ils dorment, ils Wow. sont en vie, il est en vie. ដូច្នេះអ្នកដែលគេងលក់គឺអត់មានធ្វើចលនាអីទាំងអស់គឺក្រៅតែពីដង្ហើមដកចុះដកឡើងតែប៉ុណ្ណឹង Donc, quelqu'un qui s'endort, en fait, il ne bouge pas vraiment, donc il ne fait que respirer. បាទដូច្នេះខាងឯវិញ្ញាណក៏ដូចនេះដែរ Et de même, dans le domaine spirituel, c'est pareil. បាទពីព្រោះពេលដែលយើងខាងឯវិញ្ញាណគឺព្រះវិញ្ញាណដែលនៅក្នុងយើងដែលធ្វើចលនា Car lorsque nous sommes dans l'esprit, c'est le Saint-Esprit qui bouge, qui est actif. បាទពេលណាដែលយើងទុកឲ្យព្រះវិញ្ញាណធ្វើចលនាគឺនៅក្នុងយើងគឺមានហ្វឺមានភ្លើងដែលឆេះឡើង Quand nous laissons le Saint-Esprit œuvre en nous, alors il y a le feu en nous. បាទហើយប៉ុន្តែបើសិនជានៅក្នុងគម្ពីរទេសាឡូនីកបាទប្រាប់ថាបើសិនជាយើងពន្លត់ព្រះវិញ្ញាណគឺព្រះវិញ្ញាណអត់មានចលនាគឺយើងអត់មានចលនាដែរ Mais dans le Thessaloniciens disent, si nous éteignons le Saint-Esprit, le Saint-Esprit ne peut pas faire l'action, alors nous ne pouvons pas non plus être actifs. បាទដូច្នេះយើងឃើញថាពីសញ្ញាអ្វីខ្លះដែលបញ្ជាក់ដែលកំពុងតែឲ្យយើងមើលឃើញអំពីការដែលកំពុងតែងុកងុយហើយចូលទៅក្នុងការដែលគេងលក់ Donc nous avons vu dans les symptômes qui nous entraînent vers l'endormissement. បាទហើយចំណែកបតើមូលហេតុអីដែលនាំឲ្យយើងងុកងុយហើយនឹងគេងលក់នោះ Mais quelles sont les causes qui nous entraînent dans cet assoupissement et cet endormissement? បាទមូលហេតុដែលបណ្ដាលឲ្យយើងទៅជាគេងលក់ពីព្រោះសេចក្តីជំនឿរបស់ផងយើងមិនបានចាក់ឫសមាំមួនទៅលើព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទ Donc les causes de cela, c'est parce que notre foi n'est pas enracinée profondément en Jésus-Christ. បាទយើងមិនបានចូលទៅក្នុងការដែលស្ដាប់បង្គាប់ព្រះអង្គ Nous ne sommes pas entrés dans l'obéissance à Dieu. បាទដូច្នេះទី2គឺជាការសេចក្តីទុក្ខលំបាករបស់ផងយើងសេចក្តីខ្វល់ខ្វាយនៅក្នុងជីវិតរបស់ផងយើងដែលនាំឲ្យយើងចូលទៅក្នុងភាពដែលគេងលក់ Et le deuxième point, c'est aussi notre souci, notre difficulté qui nous entraîne à entrer dans cet assoupissement. បាទពេលខ្លះយើងជួបនៅក្នុងការដែលបៀតបៀនការដែលភ័យខ្លាចដែលនាំឲ្យយើងក៏គេងលក់ដែរ Et parfois, nous rencontrons la persécution ou les peurs, donc cela nous entraîne aussi dans la somnolence. បាទបញ្ហាទី4គឺបញ្ហានៅក្នុងគ្រួសារបាទឬមួយក៏នៅក្នុងក្រុមជំនុំក៏នាំឲ្យយើងចូលទៅក្នុងការដែលគេងលក់ Et le quatrième point, c'est aussi les problèmes familiaux ou les problèmes dans l'Église qui nous entraînent aussi dans l'assoupissement et l'endormissement. បាទដូច្នេះពេលដែលមានបញ្ហាពេលដែលជួបខ្ញុំឈប់រវល់ខ្ញុំឈប់ធ្វើការគឺខ្ញុំលេសទំបេ Donc quand nous rencontrons des problèmes, alors nous nous disons, oh, maintenant je ne veux plus rien faire, je vais tout laisser tomber. ចំណុចទី1 2 3 4 5 6គឺការដែលយើងរស់នៅក្នុងសពថ្ងៃនេះដែលមានពេញទៅដោយ material ពេញទៅដោយសម្ភារៈនិយមក៏នាំឲ្យយើងបានគេងលក់ដែរពីព្រោះយើងចង់សនុកយើងចង់ស្រួល Donc le sixième point, c'est aussi le fait que nous vivons dans le matérialisme. Donc cela nous entraîne aussi dans cet endormissement parce que nous cherchons le confort, la facilité. ចំណុចទី7គឺរស់នៅក្នុងគំនិតខាងសាច់ឈាមក៏នាំឲ្យយើងគេងលក់ Et le septième point, c'est vivre selon la chair. C'est aussi ça le symptôme, le signe qui nous entraîne dans l'assoupissement. គំនិតខាងសាច់ឈាមបងប្អូនឃើញនៅក្នុងគម្ពីរកាឡាទីជំពូក5ខ19 Donc les œuvres de la chair, c'est dans Galates 5, 19 à 21. គឺជាការថ្វាយគុំរូបព្រះសហាយស្មន់ស្មោកគ្រោកអាភាសបាទកំហឹងឈ្នានីសគ្រប់យ៉ាង Donc les œuvres de la chair là sont l'impudicité, l'impureté, la dissolution, l'idolâtrie, la magie, les inimitiés, les querelles, les jalousies, etc. ដូច្នេះ
ចំណុចទី8គឺជាការមួយដែលយើងខ្វះទំនាក់ទំនងយ៉ាងជិតស្និទ្ធជាមួយនឹងព្រះជាម្ចាស់ក៏ឲ្យនាំឲ្យយើងបានគេងលក់ Et le huitième point, c'est aussi le fait que nous manquions de cette intimité, de cette communion avec Dieu. បាទដូច្នេះយើងឃើញថាបញ្ហាគ្រប់យ៉ាងនៅក្នុងលោកីយ៍នេះគឺបណ្ដាលមកពីសាតាំងដែលដាក់អន្ទាក់យើងឲ្យយើងបានចូលទៅក្នុងការដែលងុកងុយហើយនឹងគេងលក់ Donc tous ces problèmes que nous rencontrons, cela vient de Satan qui nous piège pour nous entraîner dans cet assoupissement et cet endormissement spirituel. បាទដូច្នេះយើងឃើញថាពីមួយថ្ងៃទៅមួយខែពីមួយខែទៅមួយឆ្នាំដូច្នេះសេចក្តីសង្គ្រោះរបស់ព្រះអង្គដែលព្រះអង្គបានបន្ថយល្បឿន Donc de un jour à un mois, de un mois à un an, on voit que le salut de Dieu rétrograde. បាទពីព្រោះអីពីព្រោះសាតាំងវាបានធ្វើអធិពលទៅលើអ្នកដែលគ្រីស្ទៀនធ្វើឲ្យអ្នកគ្រីស្ទៀនបានគេងលក់ដើម្បីវាចំណេញ Car Satan a fait de l'emprise sur les croyants pour que les croyants se perdent et qu'ils bénéficient en sa faveur. បាទវាចំណេញពេលវាចំណេញអ្នកដែលបាត់បង់ Donc en fait Satan il est au bénéfice du temps et des gens sauvés. បាទនៅក្នុងគម្ពីរបងប្អូនឃើញពីឧទាហរណ៍នៅក្នុងអ៊ីស្រាអែលដែលព្រះអង្គដែលការងុកងុយការដែលដេកលក់របស់ជនជាតិអ៊ីស្រាអែលដែលដើរក្នុងទីរហោឋាន40ឆ្នាំ Vous voyez, dans la Bible aussi, on parle de l'histoire des peuples Israël qui a marché dans le désert et de leur sommeil durant le désert. បាទរយៈពេលដើរត្រូវតែប្រមាណខែប៉ុន្តែអ៊ីស្រាអែលបានដើររហូតដល់40ឆ្នាំ Donc la traversée prévue au départ, c'était en quelques mois, mais donc les Israélites, au final, ont pour de nombreuses années. ដូច្នេះយើងឃើញថាការដែលព្រះអង្គបានដាស់យើងដើម្បីឲ្យយើងបានក្រោកឡើង Donc Dieu nous réveille pour que nous réveillons, កុំឲ្យសាតាំងចំណេញទៀត pour que Satan ne soit pas à notre bénéfice. ខ្ញុំ On dit ça, hein? Pour que Satan ne soit pas bénéficiaire. ហ្នឹងហើយខ្ញុំចេះតែគិតបងប្អូនធ្លាប់ឮទេបាទឮនៅក្នុងកូវីដនេះខាតអស់ប្រមាណលានប្រមាណសែនបាទមីលយ៉ាបាទប្រមាណកោតទៅ Vous avez entendu durant cette période de Covid combien de pertes il y en a, des milliards. បាទកន្លែងតារាងយន្តហោះមួយបាទពេលដែលបិទគ្រាន់តែមួយថ្ងៃខាតអស់ប្រមាណលានបាទលានអញ្ចឹងហើយ Les hommes juste dans l'aéroport en une journée combien de pertes ils peuvent subir. បាទដូច្នេះសាតាំងវាធ្វើឲ្យយើងបង្អាក់យើងក្នុងមួយថ្ងៃខាតព្រលឹងអស់ប្រមាណ Donc Satan nous empêche chaque jour en une journée combien d'âmes on peut perdre. បាទដូច្នេះវាបង្អាក់យើង Donc il essaie de nous arrêter pour que nous ne puissions pas être actifs. នៅក្នុងគម្ពីរអេផេសូជំពូក5ខ14បានប្រាប់ថាហេតុនោះបានជាទ្រង់មានបន្ទូលថាឯងដែលដេកលក់អើយចូលភ្ញាក់ឡើងហើយក្រោកពីពួកមនុស្សស្លាប់ឡើងនោះព្រះគ្រីស្ទនឹងភ្លឺមកឯង Et donc dans Éphésiens 5:14, c'est pour cela qu'il est dit réveille-toi toi qui dors, relève-toi d'entre les morts et Christ t'éclairera. បាទនៅក្នុងគម្ពីរថេសាឡូនីកទី1ជំពូក5ខ6បានប្រាប់ថាបាននិយាយថាអ្នករាល់គ្នាសុទ្ធតែជាពួកនៃពន្លឺហើយជាពួកនៃថ្ងៃយើងមិនមែនជាពួកនៃយប់ឬនៃសេចក្តីងងឹតឡើយដូច្នេះត្រូវឲ្យយើងចាំយាមដោយដឹងខ្លួនមិនត្រូវដេកលក់ដូចជាមនុស្សឯទៀតទេ Dans 1 Thessaloniciens 5:6, vous êtes tous des enfants de la lumière et des enfants du jour. Nous ne sommes point de la nuit ni des ténèbres. Ne dormons donc point comme les autres, mais veillons et soyons sobres. បាទ
ព្រះអង្គបានដាស់តឿនយើងឲ្យភ្ញាក់ឡើង Donc Dieu nous rappelle à nous réveiller, ពេលវេលាកាន់តែគៀកណាស់ហើយ car le temps est proche. ហើយផលវិបាកដែលយើងដែលដេកលក់អត់ក្រោកឡើងគឺនាំឲ្យយើងបាត់សេចក្តីសង្គ្រោះ Et l'inconvénient lorsque nous sommes en endormissement, cela nous fait perdre notre salut. បាទដូច្នេះខ្ញុំចង់លើកទឹកចិត្តបងប្អូនតើទៅចាំយាមយ៉ាងម៉េចត្រូវធ្វើយ៉ាងម៉េចដើម្បីឲ្យយើងបានក្រោកមិនគេងលក់ឲ្យក្រោកឡើងខាងឯវិញ្ញាណនោះ Donc j'aimerais vous exhorter, vous encourager à faire comment faire pour être en éveil spirituel. យើងបានអានអំបញ្ញអំបានមិញនៅក្នុងគម្ពីរលូកាចំពោះ22ដែលយើងឃើញព្រះយេស៊ូវគ្រីស្ទព្រះអង្គបាននិយាយទៅពួកសិស្ស Donc nous avons lu tout à l'heure dans Luc chapitre 22 où Jésus a parlé à ses disciples. បាទនៅឃើញនៅក្នុងខ44ដែលបាទយើងឃើញពីគំរូរបស់ផងព្រះដែលព្រះយេស៊ូវដែលព្រះអង្គទោះបីជាជួបនៅទុក្ខលំបាកមិនព្រះអង្គអត់គេងលក់ Et nous voyons dans le modèle de Jésus-Christ que malgré l'épreuve qu'il a rencontrée, il ne s'est pas endormi. បាទនៅក្នុងខ44 Et dans chapitre ទ្រង់ verset កើត 44, ទុកជាខ្លាំងបានជាទ្រង់អធិដ្ឋានទទូចរឹតតែខ្លាំងឡើង donc, et dans verset 44, étant en agonie, il priait plus instamment. បាទហើយដូច្នេះរួចខ45រួចទ្រង់ក្រោកពីទីអធិដ្ឋានទៅឯពួកសិស្សវិញក៏ឃើញគេដេកលក់ដោយព្រួយចិត្ត Après avoir prié, il se leva et vint vers les disciples qu'il trouva endormis de tristesse. បាទដូច្នេះបងប្អូនឃើញនៅកន្លែងនេះឃើញព្រះយេស៊ូវហើយនឹងពួកសិស្ស Donc ici, dans ce passage, vous voyez Jésus-Christ et les disciples. ព្រះយេស៊ូវព្រះអង្គទទួលរងនៅទុក្ខលំបាកបាទសេចក្តីដែលនៅក្នុងកន្លែងនេះបានកាត់ថាកើតទុក្ខជាខ្លាំង Donc ici, nous voyons Jésus qui est en agonie, tellement il est accablé par l'épreuve. បាទហើយពួកសិស្សគេក៏មានដែលទុក្ខលំបាកដែរគេព្រួយចិត្ត Donc on voit aussi les disciples, ils sont tristes, alors ils s'endorment de tristesse. ប៉ុន្តែយើងឃើញពីលក្ខណៈដែលអាស៊ីលក្ខណៈដែលធ្វើ Mais nous voyons les réactions des deux groupes. បាទព្រះយេស៊ូវពេលដែលជួបទុក្ខលំបាកព្រះអង្គអធិដ្ឋានទទូចដល់អធិដ្ឋានកាន់តែខ្លាំងឡើង Donc on voit Jésus dans de tels moments, il priait plus instamment. បាទប៉ុន្តែយើងមើលពីពួកសិស្សពេលដែលជួបទុក្ខលំបាកគាត់អត់ធ្វើអីគាត់នៅស្ងៀម Mais voyons les disciples, lorsqu'ils sont dans l'épreuve, ils font rien. បាទហើយលទ្ធផលពេលដែលព្រះយេស៊ូវព្រះអង្គអធិដ្ឋានទទូចមានបាទការដែលរហូតទៅដល់ដំណក់ញើសរបស់ផងព្រះអង្គទៅដូចជាដំណក់ឈាម Et donc le résultat de cela, on voit Jésus qui prie instamment jusqu'à même sa sueur devient comme des grumeaux de sang. បាទហើយព្រះអង្គបានអត់គេព្រះអង្គអត់ផ្ទុំលក់ទេព្រះអង្គងើបឡើងដើម្បីទៅដាស់ពួកសិស្ស Donc il n'a pas dormi, mais il est allé vers les disciples pour les réveiller. បាទប៉ុន្តែពួកសិស្សអត់ធ្វើអីគេលក់ហើយលក់ដល់ស្រួលតែម្ដង Et les disciples qui sont inactifs, alors ils s'endorment. បាទជ័យជំនះគឺនៅពេលដែលព្រះយេស៊ូវពេលដែលព្រះអង្គជួបទុក្ខលំបាកព្រះអង្គអធិដ្ឋានហើយព្រះអង្គអាចនឹងឈរនៅមាំមួននៅលើឈើឆ្កាងបាន Donc la victoire dans tout cela, c'est que Jésus a prié et cela lui a permis donc d'être debout, ferme jusqu'à la croix. ជ័យជំនះគឺព្រះយេស៊ូវគ្រីស្ទអត់គេចចេញពីឈើឆ្កាងទេ Et la victoire, c'est que Jésus-Christ n'a pas évité la croix. គឺដើម្បីឲ្យយើងឲ្យទិសដៅរបស់ផងព្រះអង្គបានទទួលការដែលជ័យជំនះក្នុងការដែលសង្គ្រោះយើងទាំងអស់គ្នា Jusqu'à ce que sa direction, le but final, qu'il a remporté la victoire, le salut pour nous tous. ប៉ុន្តែពួកសិស្សដែលនៅស្ងៀមដែលអត់ធ្វើអីទាល់តែពេលដែលលទ្ធផលគឺបាទក្បត់ព្រះយេស៊ូវរត់ចោលព្រះយេស៊ូវអស់ Et les disciples qui sont inactifs à ce moment-là, le résultat c'est qu'il y a la trahison, il y a la fuite.
បាទចឹងហើយបានជាព្រះអង្គបានប្រាប់ថាចូលអធិដ្ឋានកុំឲ្យគេញអធិដ្ឋានដើម្បីឲ្យបានឈ្នះសេចក្តីល្បួង Et c'est pour cela que Jésus a dit, priez pour que vous remportez la victoire sur la tentation. បាទនៅក្នុងពេលវេលានេះយុវជនត្រូវការប៉ាសេការប្រឡង En ce temps, nos jeunes ont besoin de passer les examens. បាទដូច្នេះពេលដែលប្រឡងយើងជួបនឹងការដែលពិបាកយើងភ័យផងយើងអផងយើងធ្វើការនេះ Durant les examens, donc, on rencontre des difficultés, on est en même temps dans la phase de la joie ou aussi dans la peur. ខ្ញុំក៏ធ្លាប់ជួបបាទជិះកង់ទៅតាមផ្លូវនៅក្នុងខ្មែរភ័យផងអផងចង់បត់ជើងផងចង់នេះផងទៅដល់កន្លែងសាលាឃើញពេលដែលឃើញគេ affiche ឈ្មោះហ្នឹងនៅក្តារខៀនទៅបន្ទប់ណាទៅខំអឺតផងភ័យផងអផងបាទចង់រៀបបត់ជើងតូចតិចចង់បត់ជើងធំតិចបាទភ័យ Donc moi, j'ai aussi rencontré cela au Cambodge lorsque je me rendais en vélo aux examens. Donc, j'étais en même temps pris par l'envie aussi d'aller faire un peu pipi ou voilà. Et après, je suis arrivée au collège ou au lycée et je voyais afficher le nom avec la salle et tout. À ce moment-là, encore de nouveau, je suis aussi pris par l'envie d'aller aux toilettes de nouveau. បាទបងប្អូននៅក្នុងព្រះអង្គdes jeunes បាទធ្វើការ Donc, dans le Seigneur, on voit nos jeunes qui travaillent. បាទរៀនសូត្ររបស់ផងយើង Rinso. រៀនសូត្របាទធ្វើកិច្ចការធ្វើ devoir របស់ផងយើង Donc, ils font leur devoir. បាទហើយយើងអធិដ្ឋានឲ្យរងចាំព្រះអង្គពីព្រោះព្រះអង្គជាព្រះដែលស្រឡាញ់យើងព្រះអង្គមិនដែលឲ្យធ្វើការដែលព្រះអង្គមិនដែលឲ្យយើងជួបការដែលអស់សង្ឃឹមទេ Alors, priez, parce que Dieu nous aime et Dieu ne vous laisse pas dans le désespoir. បាទដូច្នេះបងប្អូននៅក្នុងនេះយើងឃើញថាពេលដែលព្រះអង្គឲ្យយើងអធិដ្ឋានចាំជាមជានិច្ច Donc, on voit ici que Dieu nous dit de prier et de veiller. ហើយយើងឃើញអំពីរឿងទី2អំពីស្ត្រីព្រហ្មចារី10នាក់ Et nous voyons dans la deuxième histoire les 10 vierges. នាងដែលល្ងងគឺអត់យកប្រេងទៅមានចង្គៀងប៉ុន្តែអត់មានប្រេង Donc, on voit les vierges qui ne sont pas sages, elles ont emporté leur lampe sans l'huile. បាទប៉ុន្តែអ្នកដែលស្ត្រីដែលមានគំនិតអ្នកដែលស្ត្រីដែលឆ្លាតគឺយកទាំងប្រេងយកទាំងចង្គៀងទៅផង Mais les vierges avisées, sages, donc elles emmènent en même temps leur lampe et l'huile. ចង្គៀងគឺតំណាងឲ្យព្រះបន្ទូលរបស់ព្រះអង្គ La lampe représente la parole de Dieu. នៅក្នុងគម្ពីរទំនុកដំកើងចំពោះ119ខ105 Dans Psaume 119, 105, បាទព្រះបន្ទូលព្រះអង្គជាចង្គៀងសម្រាប់បំភ្លឺជើងទូបង្គំ ta parole est une lampe à mes pieds. បាទហើយប្រេងគឺតំណាងឲ្យព្រះវិញ្ញាណបរិសុទ្ធ Et l'huile représente le Saint-Esprit. បាទចង្គៀងអាចនឹងឆេះទៅបានអាស្រ័យដោយមានប្រេង Donc la lampe peut brûler à cause de l'huile. ចង្គៀងប្រេងដែលជួយឲ្យមានenergy ឲ្យមានថាមពលនៅក្នុងចំហេះ Donc l'huile permet donc cette énergie pour donner la flamme à la lampe. ពេលណាដែលចង្គៀងឆេះមានពន្លឺគឺអាចនឹងមើលអ្វីដែលងងឹតនៅជុំវិញយើងបាន Quand la lampe est brûlée, cela éclaire ce qui est autour de nous. ដូច្នេះពេលណាដែលអត់មានប្រេងនៅក្នុងចង្គៀងគឺចង្គៀងនោះអត់ប្រើការអ្វីបានទាំងអស់ Quand il n'y avait pas de l'huile dans la lampe, donc la lampe ne sert pas. បាទដូច្នេះព្រះអង្គបានចង់ប្រាប់ថាគឺនៅក្នុងព្រះបន្ទូលរបស់ព្រះអង្គដែលកត់ទុកនៅក្នុងគម្ពីរទាំងអម្បាមានប្រសិនបើគ្មានព្រះវិញ្ញាណបរិសុទ្ធសម្រាប់នឹងបើកបំភ្លឺឲ្យយើងយល់ពីព្រះបន្ទូលរបស់ព្រះអង្គទេគឺយើងអត់អាចនឹងឃើញពន្លឺអត់អាចនឹងឃើញអាចកំបាំងនៅក្នុងព្រះបន្ទូលនោះទេ Et quand bien même toutes les paroles de Dieu inscrites dans la Bible, si on n'a pas la révélation ou l'éclaircissement de la part du Saint-Esprit, nous ne pouvons pas comprendre la parole de Dieu.
គឺព្រះបន្ទូលព្រះអង្គដូចជាព្រះបន្ទូលដែលព្រះបន្ទូលព្រះអង្គគឺដូចជាពាក្យធម្មតាដែលអត់មានកម្លាំង Et alors la parole de Dieu devient comme des mots normaux, sans force, sans puissance. បាទដូច្នេះបងប្អូនត្រូវតែមានព្រះបន្ទូលព្រះអង្គហើយនឹងមានព្រះវិញ្ញាណបរិសុទ្ធសម្រាប់នឹងបំភ្លឺដើម្បីឲ្យយើងបានយល់អំពីអាចកំបាំងនៅក្នុងព្រះបន្ទូលព្រះអង្គ Donc pour cela, il nous faut en même temps la parole de Dieu et le Saint-Esprit pour nous éclairer. ពេលណាដែលព្រះអង្គបានបំភ្លឺព្រះបន្ទូលព្រះអង្គធ្វើឲ្យយើងយល់ធ្វើឲ្យយើងមានការដែលផ្លាស់ប្រែ Quand Dieu éclaire sa parole, cela nous ouvre notre intelligence pour que nous comprenions et pour que nous changions. បាទដូច្នេះស្ត្រីព្រហ្មចារី5នាក់ដែលគាត់បានប្រើប្រេងគឺដើម្បីនឹងបំភ្លឺផ្លូវដើម្បីនឹងក្រោកងើបឡើងទៅជួបធ្វើដំណើរទៅជួបនឹងប្តី Donc les saintes vierges qui ont utilisé de l'huile pour mettre dans leur lampe pour les éclairer et pour qu'elles puissent partir à la rencontre de l'époux. បាទដូច្នេះយើងខ្ញុំចូលទៅក្នុងការដែលបញ្ចប់ Et donc maintenant j'entre dans la conclusion. នៅក្នុងផែនដីនេះមានអន្ទាក់របស់ផលសាតាំងជាច្រើនដែលចាប់យើងដែលទាញយើងដើម្បីឲ្យយើងគេងលក់ហើយនឹងខាងឯវិញ្ញាណ Donc dans ce monde, nombreux sont les pièges de Satan qui nous attirent vers l'assoupissement spirituel. ដូច្នេះកុំឲ្យយើងគេងលក់ឡើយឲ្យយើងបានងើបឡើង Aussi ne dormons pas, réveillons-nous, ចាំយាម veillez. ទី1ប្រើសេចក្តីអធិដ្ឋានឲ្យបានខ្ជាប់ខ្ជួនជាប់លាប់ជាមួយនឹងព្រះអង្គ Premièrement, priez, priez, persévérez. ដូចជាព្រះយេស៊ូវគ្រីស្ទពេលដែលព្រះអង្គជួបនៅទុក្ខលំបាកព្រះអង្គអធិដ្ឋានកាន់តែខ្លាំងឡើង Comme notre Seigneur Jésus-Christ, lorsqu'il est dans l'épreuve, il priait instamment, plus instamment. ទី2គឺបងប្អូនត្រូវតែពិចារណាព្រះបន្ទូលរបស់ផងព្រះអង្គដោយមានព្រះវិញ្ញាណបរិសុទ្ធបំភ្លឺ Donc deuxièmement, méditez la parole de Dieu avec la révélation de l'Esprit Saint. ទី3គឺបងប្អូនត្រូវតែមានការប្រកបគ្នានៅក្នុងក្រុមជំនុំ Et troisièmement, avoir la communion fraternelle dans l'Église. ហើយទី4គឺជាការដែលប្រកបជាមួយនឹងព្រះគឺពិធីកាច់នំប៉័ងជាការដែលដឹងគុណព្រះអង្គ Et quatrièmement, la communion avec Dieu, le fait de rompre le pain. សម្អាតនៅក្នុងការរស់នៅរបស់ផងយើង Purifiez dans votre vie quotidienne. បាទនេះគឺបាននិយាយនៅក្នុងគម្ពីរកិច្ចការចំពុក2ខ42 Ça c'est dans Actes chapitre 2 verset 42. បាទដូច្នេះក្រោកឡើងងើបឡើងដើម្បីនឹងកុំឲ្យយើងគេងលក់ Alors levons-nous, ne restons pas endormis. ពីព្រោះការណាតែគេងលក់យើងអត់ភ្ញាក់គឺយើងអត់បានទទួលសេចក្តីសង្គ្រោះទេ Car lorsque nous sommes endormis et que nous ne nous réveillons pas, nous ne pouvons pas recevoir le salut. សូមឲ្យយើងបានសង្គ្រោះចិត្ត Prions ensemble. ព្រះជាម្ចាស់នៃយើងខ្ញុំ Seigneur notre Dieu, ព្រះអង្គស្រឡាញ់យើងខ្ញុំ tu nous aimes. ព្រះអង្គចង់ឲ្យយើងខ្ញុំបានទទួលសេចក្តីសង្គ្រោះ Tu veux que nous ayons le salut. ព្រះអង្គចង់ឲ្យយើងខ្ញុំបានមកឯព្រះអង្គ Tu veux que nous venions à toi. សូមព្រះអង្គដាស់យើងខ្ញុំ Alors Seigneur, réveille-nous រាល់ថ្ងៃ chaque ព្រះ jour. អង្គបានរំលឹកយើងខ្ញុំឲ្យយើងខ្ញុំបានចាំជាម Que tu nous rappelles pour que nous puissions être toujours en éveil. ដើម្បីឲ្យយើងខ្ញុំបានជាប់ជាមួយព្រះអង្គបានធ្វើការដែលព្រះអង្គសពហាតី Afin que nous soyons attachés à toi et que nous fassions ce que toi tu veux que nous fassions. គុណសូមអរគុណព្រះអង្គ Seigneur, nous te remercions ក្នុងព្រះនាមព្រះអង្គម្ចាស់ព្រះយេស៊ូវ au nom de Jésus-Christ. អាមែន Amen.